ថ្ងៃហ្នឹងយើងមកធ្វើ slime ឲ្យបងប្អូននេះមើលតែក្បាលវីដេអូទៅក៏ដឹងដែរអាពេលហ្នឹងខ្ញុំបានធ្វើ slime ហើយក៏ប៉ុន្តែខ្ញុំធ្វើអីធ្វើអីបងប្អូនមើលតាមហ្នឹងមិនដំបូងខ្ញុំដាក់ទឹកហើយដាក់ slime ចូលទៅហើយទៅមកច្រឡោះច្រឡំ slime ដាក់ clay ចូលហើយលាយមួយទឹកឲ្យសព្វដាក់ទឹកកន្លះក្របហើយយើងដាក់អឺជាមួយនឹងទឹកបូរិចហៅកៅថ្លាយើងហ្នឹងអឺចំនួនមួយណាព្រាឌូក្រែមហ្នឹងណាហើយទៅមកយើងមូលវាឲ្យចិត្តបងប្អូនហើយស្តុកអាទាំងអស់ហ្នឹងគឺថាចូលវិញទាំងអស់បណ្ដោយហើយបើបងប្អូនចង់ទិញអីអាចកម្មង់បានណាបងប្អូនទាំងអស់គ្នាហើយទៅមកយើងចាក់ផ្ដាំគោគោឲ្យវាសព្វឲ្យវាឡើងបែបអឺនេះអានេះបែបចេះបែបចេះអឺហើយយើងយកដៃយើងហ្នឹងទៅលេងវាទៅអត់ជាប់ដៃទេយកទៅលេងទៅហើយយើងលេងទៅវាអត់ជាប់ដៃទេលុះត្រាដល់តែយើងដាក់កាវច្រើនវាជាប់ដៃហើយហើយបើយើងដាក់កាវតិចវាអត់ជាប់ដៃទេហើយយូរយូរហើយបើនេះបើយើងស្ដាយ slime អីចឹងណាយើងអាចយកនៅអានៅនៅព្រានឹងអីបានបងប្អូនអឺកុំឲ្យអឺនេះហាអឺកុំថាបងបងប្អូនថាខាតអីចឹងណាបងប្អូនទាំងអស់គ្នាហើយឥឡូវថាយើងពូតឲ្យបានច្រើនតិចណាបងប្អូនទាំងអស់គ្នាយើងពូតឲ្យបានច្រើនតិចហើយទៅមកយើងចាប់ផ្ដើមច្បាច់វាសាដើមចឹងណាបងប្អូនទាំងអស់គ្នាហើយបើបងប្អូនទាំងអស់គ្នាជឿទេសាក់ទិញខ្ញុំយកទៅធ្វើបើមិនជឿខ្ញុំហ៊ានស្បាត់ខ្ញុំស្បាត់បដ ாய் អឺខ្ញុំហ៊ានស្បាត់បើបងប្អូនអត់ជឿខ្ញុំហ៊ានស្បាត់ទៀតហើយបើបងបើបងប្អូនអឺអាចទទួលយកបានគឺបងប្អូនអាចកម្មង់ខ្ញុំបានបើបងប្អូនទទួលយកអត់បានទេអឺក៏អត់ទៅអញ្ចឹងណាហើយនេះយើងខ្ញុំបៀកវាទៀតហើយខ្ញុំបៀកបៀកវារហូតដល់វាអស់ស្អី slime ខ្ញុំហ្នឹងអឺគេថាបង slime មកឯងយកទៅហ្នឹងអឺអីគេជាប់ដៃខ្លាំងហើយសួរថាដាក់ដាក់ទឹកច្រើនឬក៏តិចគាត់ថាដាក់ទឹកច្រើនអញ្ចឹងដាក់ទឹកច្រើនអឺជាប់ដៃហើយតែបើដាក់ទឹកតិចវាអត់ជាប់ដៃទេហើយមើលខ្ញុំលេងទៅគឺថាឡើងសប្បាយលេងបដ ாய் ហ្នឹងណាហើយប្រអប់ឡើងថ្លាចែហើយខ្ញុំក៏មានលូបប្រអប់ហ្នឹងដែរ។